បាទសូមគោរពអនុញ្ញាតគោរពសម្តេចអគ្គមហាសេនាបតីនាយជួនតែនាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាវាថាផ្ដល់មតិសម្ដែងសម្ដានទៅដល់អង្គពិធីទាំងមូលសូមតែខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះជគុណព្រះមេគុណព្រះជគុណព្រះអនុគុណព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈអរំសៃឈុំប្រធានស្រីទីនៃព្រឹទ្ធសភាអាយដំសំរិនស៊ីប្រធានក្រុមតំណាងរាស្ត្រភិតិចនិងលោកជំទាវអាយដំលោកជំទាវអគ្គរដ្ឋទូតអគ្គរដ្ឋទូតភារតិរីនិងប្រិយមិត្តបរទេសទាំងអស់ដែលបានអញ្ជើញចូលរួមនៅទីនេះអស់លោកលោកស្រីដែលជាតំណាងយុវជនមកពីបណ្ដាប្រទេសអាស៊ាននិងអាស៊ីបូព៌ាអាយដាមលោកជំទាវសមាជិកសមាជិការដ្ឋសភាប្រតិភិរាជរដ្ឋាភិបាលអស់លោកលោកស្រីក្មួយក្មួយនៅនាងកញ្ញាជាសមាជិកសមាជិកានៃសហភាពសហព័ន្ធយុវជនកម្ពុជាបងប្អូនលោកជាលោកតាលោកអ៊ំអ្នកនាងបងប្អូនជួនរួមជាតិទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងឱកាសនេះជាមួយគ្នានេះតាមរយៈការផ្សាយបន្តផ្ទាល់នៃគ្រប់ស្ថានីយ៍ទូរទស្សន៍របស់កម្ពុជាអនុញ្ញាតឲ្យខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំចំពោះបដិជគុណប្រសង់គ្រប់ព្រះអង្គនៅតាមទីអារាមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅក្រៅប្រទេសបងប្អូនជួនរួមជាតិដែលកំពុងរស់នៅឯនាយសមុទ្រក៏ដូចជាកងយុទ្ធពលខេមរៈភូមិន្ទដែលកំពុងស្ថិតនៅប្រទេសលីបង់ស៊ូដង់ខាងត្បូងអាហ្វ្រិកកណ្ដាលនិងម៉ាលីជាទីនឹករលឹកពីខ្ញុំប្រកាសណាខ្ញុំនិងភរិយាថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំនិងភរិយាពិតជាមានការរីករាយដែលបានមកចូលរួមនៅក្នុងពិធីបើកកម្មវិធីអង្គរសង្ក្រាន្តឆ្នាំទី3ដើម្បីជាការចាប់ផ្ដើមនៃការឈានទៅដល់ការចូលឆ្នាំខ្មែរឆ្នាំឆ្លងពីឆ្នាំមកវិឆស័កពុទ្ធសករាជ2558ឈានចូលទៅឆ្នាំមមែសពស័កពុទ្ធសករាជ2559ជាដំបូងនេះអនុញ្ញាតឲ្យខ្ញុំប្រកាសណាបានឧទ្ទិសនឹងនឹកទៅដល់គុណបុណ្យរបស់បុព្វបុរសខ្មែរដែលមានអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីក៏ដូចជាបុព្វបុរសខ្មែរទាំងអស់ដែលបានកសាងនៅទឹកដីអង្គរនេះដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយរបស់យើងផឹកទឹកត្រូវនឹកដល់ប្រភពទឹកដាំដើមឈើទទួលទានផ្លែឈើត្រូវនឹកដល់ដើមអ្នកដាំដើមប្រសិនបើគ្មានការខិតខំរបស់អតីតព្រះមហាក្សត្រព្រះមហាក្សត្រយានី
ក៏ដូចជាបបពើបរោះជាដូនតាដើមក្នុងការកសាងនិងរក្សានៅអង្គររបស់យើងនេះទេប្រហែលជាពេលនេះយើងក៏ពុំមានពាក្យថាអង្គរសង្គ្រាមនោះដែរដូច្នេះយើងពិតជាមានបានដឹងគុណចំពោះអ្នកចំណន់មុនដែលបានបន្សល់ទុកនៅគេអកដ៏មហាសាលសម្រាប់យើងនៅពេលនេះជាមួយនេះដែរខ្ញុំប្រកាសណាខ្ញុំអូតសូមឧទ្ទិសនិងសូមអំពាវនាវប្រគេនចំពោះភូមិទេវតាអាកាសទេវតារុក្ខទេវតារាទេវតារក្សានៅតំបន់នេះការពារកូនចៅដែលបានមកធ្វើពិធីនៅទីនេះក៏ដូចជាការពារប្រជារាស្ត្រខ្មែរនៅទូទាំងប្រជាណាចក្រកម្ពុជាថ្ងៃនេះខ្ញុំប្រកាសណាខ្ញុំនឹងព្រះរាជាពិតជាមានការរីករាយបន្ទាប់ពីបានទទួលការអញ្ជើញពីសហភាពសហព័ន្ធយុវជនកម្ពុជាឲ្យចូលរួមនៅក្នុងខួបនៅក្នុងឆ្នាំទី3នៃការបើកអង្គរសង្គ្រាមហើយខ្ញុំប្រកាសណាខ្ញុំក៏សូមថ្លែងនូវការអរគុណចំពោះអាយអាដាមសុខហាននិងលោកជំទាវដែលនៅឆ្នាំទី1និងឆ្នាំទី2តំណាងឲ្យខ្ញុំប្រកាសណាខ្ញុំមកចូលរួមដើម្បីបើកពិធីនេះឆ្នាំនេះគឺជាឆ្នាំដ៏ពិសេសដែលខ្ញុំប្រកាសណាខ្ញុំសុខចិត្តលុបចោលនៅកម្មវិធីដែលត្រូវទៅសាធារណរដ្ឋកូរ៉េដែលថ្ងៃនេះតាមគម្រោងនឹងត្រូវឡើងអានសន្តរកថានៅក្នុងទីវាទឹកនៅឯសាធារណរដ្ឋកូរ៉េដើម្បីយកឱកាសនេះរួមរស់ជាមួយនឹងប្រជាពលរដ្ឋកម្ពុជារបស់យើងនៅក្នុងការចូលឆ្នាំហើយជាពិសេសមកចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមនៅក្នុងឆ្នាំទី3ដែលជាឆ្នាំពិសេសសម្រាប់យើងទាំងខាងនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមវាជារឿងមួយដែលគួរឲ្យមានមោទនភាពសម្រាប់យើងទាំងអស់គ្នាដែលអង្គរសង្គ្រាមឆ្នាំ2013-2014បានប្រព្រឹត្តទៅយ៉ាងល្អដែលជាការរួចប្រើនឹងអនុវត្តដោយផ្ទាល់ពីសំណាក់សហភាពសហព័ន្ធយុវជនកម្ពុជាដោយមានការគាំទ្រពីគ្រប់ផ្នែកដែលចង់ចូលរួមនៅក្នុងសកម្មភាពគាំទ្រដល់វិស័យវប្បធម៌ហើយនៅតំបន់នេះគឺជាជំនួបរវាងវប្បធម៌អរូបិយដែលត្រូវជួបជាមួយនឹងវប្បធម៌រូបិយបន្តិចទៀតខ្ញុំប្រកាសណាខ្ញុំនឹងធ្វើអធិស្ឋានអធិប្បាយដល់កន្លែងនោះព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2013-2014ដែលបានកន្លងផុតទៅនេះវាមានតម្លៃបន្ថែមរបស់វាសម្រាប់ឲ្យខេត្តសៀមរាបទៅជាខេត្តដែលមានការតាក់ទាញបំផុតនៅក្នុងពិភពលោកដែលទទួលបានចំណាត់ថ្នាក់លេខ1នៅអាស៊ីនិងចំណាត់ថ្នាក់លេខ2នៅក្នុងពិភពលោកអំបញ្ញមិញអបអាដាមអភិបាលខេត្តកំពង់សោមថាច្រាមក្រោយនឹងខិតខំដើម្បីនឹងទទួលបាននៅចំណាត់ថ្នាក់លេខ1ហើយខ្ញុំក៏សូមជូនពរចំពោះអាដាមនឹងថ្នាក់ដឹកនាំទាំងអស់ទទួលបានជោគជ័យតាមដែលខ្លួនចង់បាន
ប៉ុន្តែជោគជ័យរបស់យើងយើងត្រូវដឹងទុកជាមុនថានឹងគ្មានការទទួលបានណាមួយដែលបានមកពីការមិនបានខិតខំនោះទេហើយត្រូវឲ្យទីក្រុងនេះក្លាយទៅជាទីក្រុងទេសចរវប្បធម៌ដ៏ពិតប្រាកដហើយត្រូវធ្វើឲ្យកម្ពុជាក្លាយទៅជាព្រះជាណាចក្រនៃវប្បធម៌ពិតប្រាកដទើបយើងអាចទៅបានខ្ញុំប្រកាសថាខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងជូនដល់ការកោតសរសើរចំពោះការខិតខំទាំងអស់របស់យុវជនស្ម័គ្រចិត្តរបស់យើងដែលឆ្នាំនេះតាមរបាយការណ៍ឲ្យដឹងមានយុវជនស្ម័គ្រចិត្តរហូតដល់2929នាក់មកពីគ្រប់ខេត្តក្រុងដើម្បីមកចូលរួមនៅក្នុងព្រឹត្តិការណ៍ដ៏ធំមួយនេះហើយសង្ឃឹមថាក្មួយស្គួយទាំងអស់ដែលបានមកចូលរួមនេះគឺពិតជាបានលះបង់ពេលវេលាដ៏មានតម្លៃរបស់ខ្លួនដើម្បីរំលឹកឲ្យឃើញនៅវប្បធម៌ទាំងអរូបីផងទាំងរូបីផងដែលមានជំនួបគ្នាជំនួបវប្បធម៌អរូបីត្រូវជួបគ្នានៅលើទឹកដីវប្បធម៌នៃវប្បធម៌រូបីចំណុចនេះពិតជាមានសារៈសំខាន់ហើយមួយទៀតវាក៏មានតម្លៃបន្ថែមនៅក្នុងឆ្នាំនេះដែលខ្ញុំប្រកាសណាខ្ញុំសូមយកឱកាសនេះដើម្បីសង្កត់ធ្ងន់ទៅលើបញ្ហាមួយចំនួនក្នុងនោះម្សិលមិញនេះយើងបានចូលទៅក្នុង Guinness World Record បានសង្កេតថាបំបែកឯកតកម្មពិភពលោករួចស្រេចទៅហើយនៅនំអន្សមយៈហើយបើយើងពិនិត្យមើលនៅក្នុងនេះមានកលាអុកចាក់ត្រង់ធំជាងគេបំផុតអង្ក្រងប្រហុកយៈកត្រងកត្រោះកត្រងប្រហុកយៈស្លឹកមួកស្លឹកថ្នោតយៈនិងអង្គ្រប់យៈជាដើមហើយថ្ងៃហ្នឹងខ្ញុំសូមចូលក្នុងរត់ខ្ញុំសូមចូលក្នុងរត់ប៉ុន្តែមានរឿងមួយទៀតគឺមានប្រតដែលវែងជាងគេគឺចំនួន250ម៉ែត្រជាអ្នកចូលរួមហើយអ្នកចូលរួមទាញមាន1500នាក់នឹងការរំចង្វាក់ Marathon ជាក្រុមធំដែលមានអ្នកចូលរំចំនួន2015នាក់ឥឡូវខ្ញុំសូមស្នើអញ្ចឹងសាភិបសាព័ន្ធយុវជនយុបនេះត្រូវតាកទាញឲ្យខាងតែបានសូមទោសលោកកូនខ្ញុំមិនអាចហៅឯកឧត្តមឬហៅលោកបានទេខ្ញុំអាចហៅត្រឹមថាប្រធានឬក៏កូនតែប៉ុណ្ណឹងព្រោះដូចជាជាដូននិងជាតារបស់កូនដូចគ្នាដែរគាត់មិនដែលហៅពុកជាសម្ដេចម្ដងណាទេតែងតែហៅឈ្មោះសែនឬចុងក្រោយគឺគាត់ហៅដេកជូតែប៉ុណ្ណឹងអញ្ចឹងសូមអភ័យទោសកូនមួយណាក៏ដោយគឺមិនអាចឲ្យខ្ញុំប្រកាសណាខ្ញុំហៅគាត់ជាឯកឧត្តមអីបានទេហៅត្រឹមឈ្មោះហើយបើត្រឹមថាជាចំណាគឺអត់មានលោកហើយក៏អត់មានឯកឧត្តមដែរ
បារាហ៊ុនម៉ានីគឺហ៊ុនម៉ានីបារាហ៊ុនម៉ាណែតគឺហ៊ុនម៉ាណែតបារាហ៊ុនម៉ាណិតគឺហ៊ុនម៉ាណិតប៉ុន្តែពុកសុំប្រាប់ថាសុំឲ្យសមាគមតាក់ទាញម្ដាយកូននិងក្រុមពួកគាត់យុបនេះមកបដិកតោងឲ្យបាននឹងទី1ទី2រមម៉ានីរុនស្អែកនៅម៉ោង9តាក់ទាញពួកគាត់មកចូលរួមរំក្រុមធំចំនួន2500នាក់ឲ្យខាងរបានអាយដាមពិនឈិនក៏ត្រូវចោះឈ្មោះរមម៉ានីរុនស្អែកនេះដែរហើយបើសិនជាលោកជំទាវសោមរាសំរងស៊ីចូលរួមក៏កាន់តែល្អយុគនេះនឹងព្រឹកស្អែកយើងបាញ់មកហើយទៅបបាយឯកតកម្មអញ្ចឹងបានមកទាំងអស់គ្នាមកក៏បានមកទាំងអស់គ្នាប៉ុន្តែសម្រាប់ខ្ញុំអត់បានមកទេព្រោះអត់ចេះហមមកហមទាំងអស់គ្នាបបាយឯកតកម្មពិភពលោកនៅក្នុងពេលនេះហើយបើសិនលោកជំទាវអគ្គរដ្ឋទូតលោកជំទាវឯកឧត្តមអគ្គរដ្ឋទូតអគ្គរាជទូតនិងមេប្រិមិត្តបរទេសចង់ជួយបបាយឯកតកម្មមកបន្ថែមលើអានោះទៅទៀតឡើង3000ក៏អត់យល់តោះទេពេលមកដល់នេះជាការសប្បាយរីករាយរបស់យើងហើយឆ្នាំនេះដែលខ្ញុំសូមធ្វើការកត់សម្គាល់ខ្ញុំប្រកាសណាខ្ញុំសូមធ្វើការកត់សម្គាល់នោះនៅត្រង់ថាព្រឹត្តិការណ៍នេះគួររំលេចឡើងនៅលើចំណុចលេខត្រូវមួយចំនួនទី1គឺការជួបជុំមហាគ្រួសារខ្មែរដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីទាំងអស់គ្នាចំណុចនេះពិតមែនតែយើងបានធ្វើនៅទីនេះជានិមិត្តរូបក៏ពិតមែនក៏ប៉ុន្តែនៅទូទាំងប្រជាណាចក្រកម្ពុជារបស់យើងរាប់ទាំងបងប្អូននៅក្រៅប្រទេសក៏កំពុងតែប្រឹកត្រៀមលក្ខណៈដើម្បីនឹងទទួលទេវតាឆ្នាំថ្មីឆ្នាំមកមេដែលជិតមកដល់នេះនៅម៉ោង2 2នាទីនារសៀលនេះចំណុចពិសេសនៅលើវេទិកានេះប្រហែលជាអាយរំលោកជំទាវអគ្គរាជទូតអគ្គរដ្ឋទូតប្រិយមិត្តបរទេសមានការចាប់អារម្មណ៍នៅត្រង់ថាប្រទេសយើងខ្ញុំបានដើរដល់ដំណាក់កាលមួយថ្មីនោះគឺវត្តមានរបស់អាដាមសំរងស៊ីនិងលោកជំទាវនៅក្នុងវេទិកានៅថ្ងៃនេះវប្បធម៌សន្តិរាមួយបានចាប់ផ្ដើមនៅលើទឹកដីកម្ពុជាជំនួសឲ្យវប្បធម៌នៃការប្រទូសរាយនិងការកាប់សម្លាប់គ្នាខ្ញុំបានធ្វើកិច្ចការនេះដោយអំណត់ជាមួយនឹងសមាភិកីរបស់ខ្ញុំគឺអាយដាមសំរងស៊ីពិតមែនហើយខ្ញុំបានឆ្លងកាត់នៅដំណាក់កាលច្រើនប៉ុន្តែដំណាក់កាលដែលគួរយកមករំលឹកគឺដំណាក់កាលជាងពាក់កណ្ដាលជីវិតរបស់ខ្ញុំខ្ញុំបានធ្វើកិច្ចការពាក់ព័ន្ធនឹងការចរចាសន្តិភាពច្រើនជាងនៅក្នុងកិច្ចការចម្បងដំណើរការស្វែងរកសន្តិភាពតាមរយៈ
នៃការចោះចាស់រវាងខ្ញុំបការណាខ្ញុំជាមួយសម្ដេចព្រះអរំសេនុព្រះបរមរតនកោដ្ឋនៅថ្ងៃទី2ខែធ្នូឆ្នាំ1987 Fair អង្គតាដូណូវាជាការបើកផ្លូវដើម្បីឈានឆ្ពោះទៅរកការវេទិកាដទៃទៀតនិងកិច្ចប្រំពៃទីក្រុងប៉ារីសនេះជាចំណុចមួយដែលទទួលជោគជ័យរួចមកហើយចំណុចទី2គឺការអនុវត្តនៅនយោបាយឈ្នះឈ្នះបង្កើតនយោបាយឈ្នះឈ្នះនិងដឹកនាំអនុវត្តនយោបាយឈ្នះឈ្នះគឺបានជោគជ័យរួចមកហើយដែលអនុញ្ញាតឲ្យទូទាំងប្រជាណាចក្រកម្ពុជាបញ្ចប់នៅការបែកបាក់ដែលចាប់ផ្ដើមមានតាំងពីបន្ទាប់ពីប្រជាពញាយ៉ាតចូលទីវង្គតនិងប្រជារាជរាជាចូលទីវង្គតហើយពេលដែលប្រស័យរាជាឡើងគ្រងរាជនៅក្នុងអំឡុងឆ្នាំ1470ផ្លាយដែលប្រទេសកម្ពុជានៅពេលនោះបែងចែកជាតំបន់ត្រួតត្រា3រវាងតំបន់មួយដែលត្រួតត្រាដោយប្រស័យរាជាដែលជាស្ដេចគ្រងរាជប៉ុន្តែត្រូវបានប្អូនបង្កើតរបស់ខ្លួនមិនឲ្យចូលរាជធានីព្រំពេញចូលចតុមុខហើយតាំងតបនៅរលាភាពោធិសាត់បាត់ដំបងនៅកណ្ដាលក្រុងចតុមុខសំរោងតងបាទីត្រូវគ្រប់គ្រងដោយធម្មរាជាដែលជាប្អូនបង្កើតនឹងមួយទៀតត្រូវគ្រប់គ្រងដោយសូរិយោទ័យដែលជាក្មួយបង្កើតព្រោះពេលដែលរាជរាជាចូលទីវង្គតរាជសម្បត្តិត្រូវធ្លាក់ទៅលើកូនជាសូរិយោទ័យក៏ប៉ុន្តែមិនធ្លាក់ទៅសូរិយោទ័យទេបែរជាធ្លាក់ទៅលើប្រស័យរាជានោះហើយជាការចាប់ផ្ដើមនៃចំនួនបែកបាក់នេះសូមឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាមើលក្នុងមហាបរិយខ្មែរទើបអាចយល់បានថាសាមគុកមិនមានមានតែនៅក្នុងប្រទេសចិនទេប៉ុន្តែសាមគុកក៏បានកើតឡើងនៅក្នុងស្រុកស្រុកខ្មែរដែរប៉ុន្តែបន្តមកសន្តិភាពក៏បានកើតមាននៅលើទឹកដីកម្ពុជាតាមរយៈនៃការខុបខិតមួយរវាងស្ដេចស្រីស្ដេចធម្មរាជាដែលជាកូនកាត់របស់ស្ដេចធៀបចាប់យកទាំងប្រស័យរាជានិងសូរយោទ័យយកទៅទីចុងបំផុតអ្នកប្រស័យរាជាស្លាប់ចូលទីវង្គតនៅបាត់ដំបងហើយឥឡូវនេះព្រះអតិធិធិរបស់ព្រះអង្គគឺស្ថិតនៅនឹងវត្តភ្នំអែប្រស័យអែសូរយោទ័យទៅស្លាប់នៅអយុធ្យាទៅចូលទីវង្គតនៅអយុធ្យាក៏ស្ញាំអតិធិធិត្រឡប់មកវិញចាប់ពីពេលនោះហើយដែលរដ្ឋាភិបាលខ្មែរគ្រប់ជំនន់មិនដែលគ្រប់គ្រងបានទឹកដីទាំងមូលទេតែងតែមានការបែងចែកសូម្បីតែមុនឆ្នាំហើយបន្ទាប់ពីនោះមកក្នុងរជ្ជកាលបន្ទាប់ពីធ
ធម្មរាជាចូលទីវង្គតស្រីសគុណបុត្រក៏បានឡើងគ្រងរាជ្យជាបន្តនៅឆ្នាំ1504ប៉ុន្តែការចាប់ផ្ដើមសង្គ្រាមក្នុងចន្លោះ1506ដល់1512ទើបលួងប្រស័យកនធ្វើឃាតស្រេចស្រីសគុណបុត្រនៅឯសឹមសែនកំពង់ធំពេលនោះហើយប្រទេសយើងបានបែងចែកព្រះរាជាទិសខាងលិចនិងព្រះរាជាទិសខាងកើតហើយប្រវត្តិជាបន្តបន្តខ្មែរបែកបាក់គ្នាធ្ងន់ណាស់ចំណុចដែលគួរឲ្យឃើញមុនឆ្នាំ1970ខ្មែរមានដល់5ក្រុមតែ4ក្រុមមានប្រដាប់អាវុធនិង1ក្រុមអត់ប្រដាប់អាវុធតាមរយៈ1គេហៅថាខ្មែរសៀវគឺនៅជាប់ព្រំដែនកម្ពុជាថៃមួយទៀតហៅថាខ្មែរសនៅជាប់ព្រំដែនកម្ពុជាវៀតណាមមួយទៀតហៅថាខ្មែរក្រហមត្រួតត្រាតាមស្ថានភាពបែកខ្លះកន្លែងណាក៏មានដែរមួយទៀតគេហៅថាខ្សែខ្មែរស៊ីជប៉ុនអាហ្នឹងខ្មែរនៅភាគច្រើននៅក្នុងក្រមបញ្ញវន្តជាគ្រូបង្រៀនជាសាស្ត្រាចារ្យជានិស្សិតជួនកាលគេយកមួយមួយទៅបាញ់ចោលនៅតំបន់កលាំងទៅប៉ុន្តែមានមកខ្មែរមកក្រុមទៀតគឺខ្មែររដ្ឋាភិបាលបើអញ្ចឹងខ្មែរមាន5ក្រុមប៉ុន្តែក្នុងនោះគឺមានការបែងចែកតំបន់ត្រួតត្រាដោយកម្លាំងប្រាវុធខុសគ្នាចន្លោះឆ្នាំ1970ដល់75ខ្មែរបែកជា2មកខាងគឺរដ្ឋាភិបាលលន់នល់ដែលគ្រប់គ្រងឲ្យដោយអាមេរិកមកខាងទៀតគឺរដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុបន្ទាប់ពីរដ្ឋប្រហារនៅពេលនោះថ្ងៃនេះឯងគឺជាថ្ងៃដែលខ្ញុំចាក់ចេញទៅចូលព្រៃប៉ុន្តែ5ឆ្នាំក្រោយនៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះគឺជាខួប40ឆ្នាំនៃថ្ងៃដែលខ្ញុំខូចភ្នែកមកខាងនៅថ្ងៃ16ខែមេសាឆ្នាំ1975នេះហើយជាបទពិសោធន៍ដ៏ជូរចត់នៃសង្គ្រាមដែលខ្មែរខ្លួនឯងបានបង្កើតដោយកំហុសឆ្គងនៃការសម្រេចចិត្តខាងនយោបាយ75របបលន់នល់ដួលរំលំរំពឹងថានឹងបានអ្វីដែលល្អជាងនេះក៏ប៉ុន្តែជំនួសដោយរបបប៉ុលពតពុយសាស្លាប់អស់មនុស្សរាប់លាននាក់ខ្ញុំបានសិក្សាលើប្រវត្តិនៃសង្គ្រាមនេះតើត្រូវធ្វើដូចម្តេចនិងត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់សង្គ្រាមនេះឲ្យបានជម្រើសតែមួយគត់ដែលជាមេរៀនបទពិសោធន៍របស់ខ្ញុំប្រកាសណាខ្ញុំនោះយើងត្រូវទុកច្រកឲ្យគេរស់ទុកច្រកឲ្យគេមានលទ្ធភាពដើម្បីធ្វើអ្វីដែលអាចខុសពីគំនិតរបស់យើងដោយសារតែវប្បធម៌ឯកបកមិនបើកឲ្យមានសារព័ត៌មានសេរីមិនបើកឲ្យមាននៅសង្គមស៊ីវិលឬបកនយោបាយផ្សេងៗដែលមានកម្រិតខុសពីយើងជ
ជំរឿនដែលសល់របស់ពួកគេគឺតស៊ូប្រាប់អាវុធតែម្ដងដូច្នេះរឿងនេះជាបទពិសោធន៍ធំណាស់បានជាពេលដែលខ្ញុំកណាខ្ញុំចាប់ប្រាំកាត់កាន់កាងារខ្ញុំកណាខ្ញុំរឿងបញ្ហាអាវុធយុទ្ធភណ្ឌរឿងបញ្ហាវាយគ្នាគឺជារឿងក្រំតែការទប់ទល់ប្រដអាសត់រងចាំនៅឱកាសនយោបាយមួយមកដល់ដូច្នេះហើយបានជាត្រូវបើកយុទ្ធនាការដើម្បីស្វែងរកដំណោះស្រាយនយោបាយមួយសម្រាប់កម្ពុជាជាបន្តបន្តកម្ពុជាយើងទៅមុខទៅក្រោយឬក៏នៅត្រឹងក៏ប៉ុន្តែមួយរយៈចុងក្រោយនេះខ្ញុំបានជួបដៃគូដ៏ល្អមួយគឺឯកឧត្តមសមរង្ស៊ីដៃថ្ងៃនេះមានវត្តមានខ្ញុំបាននិយាយនៅក្នុងការចរចាអំពីបញ្ហាពាក់ព័ន្ធជាមួយថាយើងត្រូវបង្កើតការសន្ទនាឲ្យបានច្រើនបំផុតតាមអាចធ្វើទៅបានឯកឧត្តមសមរង្ស៊ីបានទទួលយកហើយយើងបានក្លាយទៅជាសហពនិកនៃវប្បធម៌សន្ទនាដែលយើងទទួលភារកិច្ចបន្តនឹងដឹកនាំការងារនេះដោយផ្ទាល់របស់យើងសូមអបអរសាទរគ្មានការដោះស្រាយណាមួយតាមរយៈនៃចំនួនប្រដាប់អាវុធឬការបទុសរាយខាងនយោបាយនោះទេគឺមានតែការស្រុះស្រួលទេថ្ងៃមុនចេញពីប្រជុំយើងបានធ្វើលើផែនការគ្រោងទុករបស់យើងថ្ងៃ9ថ្ងៃ13គឺជាថ្ងៃបោះឆ្នោតក៏ប៉ុន្តែថ្ងៃ13คล้ายទៅជាថ្ងៃផ្ទេថ្ងៃអាថ្ងៃស្បត់អាថ្ងៃផ្ទេការងារទៅវិញប៉ុន្តែមានរឿងអស្ចារ្យមួយដែលខ្ញុំគួរតែជម្រាបអៃដាមដែរយើងចេញមកយើងនិយាយជាមួយអ្នកកសែតនៅពេលចុះដល់ឡានខ្ញុំបានប្រាំជំទាវលោកជំទាវថាសូមឲ្យជួយមើលមនីផងជួយប្រញាប់ប្រញាប់ផងលោកជំទាវបែរថាជួយឲ្យខ្ញុំជួយអៃដាមផងដល់មកផ្ទះខ្ញុំទទួលទានជាមួយនឹងបាយជាមួយភរិយារបស់ខ្ញុំធម្មតាទេយើងមិនអាចធ្វើមុខកម្មៅដាក់គ្នាបានទេខ្ញុំដាក់គ្នាគឺនៅពេលនោះខ្ញុំបាននិយាយជាមួយភរិយាខ្ញុំថាបើគ្មានអេដាមសមរង្ស៊ីទេយើងមិនអាចធ្វើកិច្ចការងារនេះបានទេហើយរឿងពិតវាអញ្ចឹងខ្ញុំអត់ប្រឌិតទេរឿងនេះវាបង្ហាញចេញមកអញ្ចឹងយ៉ាងទេតើឥឡូវយើងមានលទ្ធភាពអ្វីដើម្បីជួយអេដាមសមរង្ស៊ីតទៀតនៅសល់បញ្ហាមួយចំនួនដែលយើងដោះស្រាយចុងក្រោយយ៉ាងទេខ្ញុំបានប្រាប់ពពករយាខ្ញុំក៏បានឯកភាពជាមួយខ្ញុំគាត់មិនលូកលាន់កិច្ចការខ្ញុំទេក៏ប៉ុន្តែយើងក៏អាចពីគ្រោះគ្នាដែរគាត់ថាត្រឹមទៅបើគ្មានអេដាមសមរង្ស៊ីក៏ធ្វើឲ្យបានដែរព្រោះមិនមែនបានតែគ្មានឧបសគ្គទេក្នុងដំណើរវិវត្តរបស់យើងអញ្ចឹងទេខ្ញុំថាឥឡូវបញ្ហាវាសល់ឡាកន្លែងនេះគាត់ប្រើពាក្យខ្លីមួយម៉ាត់ថាធ្វើអ្វីធ្វើទៅកុំឲ្យតែធ្វើខុសច្បាប់បន្ទាប់ទៅខ្ញុំទូរស័ព្ទនោះទៅវិភាគជាមួយនឹងកើតរត់នោះអនុរដ្ឋលេខារដ្ឋលេខាធិការក្រសួង
យុត្តិធម៌អំពីច្បាប់បតបទៅបានខ្ញុំទូរស័ព្ទទៅអេដាមអេមអេវយូពេកទូរស័ព្ទទៅអេដាមមិនចូលប៉ុន្តែសំណាងល្អរសារខ្ញុំស្គាល់លេខទូរស័ព្ទលោកទេទូរស័ព្ទទៅក៏ចូលបានយើងដោះស្រាយកិច្ចការមកកំភ្លូទៀតមកកំភ្លូធំទៀតម្សិលមិញអេដាមបានសង្កេតថាយុបម្សិលក៏ទទួលទានស្រួលទួលទានតណៃស្រួលយុបមិញក៏ស្រួលដែរវាធូរអើយវាធូរអើយចឹងទេបានជាខ្ញុំស្នើសុំថាឥឡូវនេះយើងត្រូវតែលើកកម្ពស់នៅវប្បធម៌នៃការសន្ទនានេះជាបន្តទៀតហើយការសន្ទនាមិនអាចធ្វើតែម្នាក់ឯងទៅកើតទេត្រូវធ្វើដោយមានដៃគូហើយការសន្ទនារបស់យើងមិនមែនធ្វើក្រន់តែយើងជាបព្វីដែលមានអាសនៈនៅក្នុងសភាទេនៅប្រទេសរបស់យើងក្រន់តែមានបព្វីដែលមានអាសនៈក្នុងសភាក៏ប៉ុន្តែបកនយោបាយក៏មានច្រើនយើងក៏ត្រូវធ្វើការសន្ទនាជាមួយបកនយោបាយដទៃទៀតតាមលទ្ធភាពដែលអាចធ្វើបានតាមរូបមន្ត2ផ្លាស់អ៊ីចឬ1ផ្លាស់អ៊ីចអេដាមអាចពិភាក្សាជាមួយបកដទៃខ្ញុំក៏អាចពិភាក្សាជាមួយបកដទៃឬបកយើងទាំងពីរអាចពិភាក្សាជាមួយបកណាដែលគេចង់ពិគ្រោះពិភាក្សាជាមួយយើងក៏អាចថាបានហើយម្យ៉ាងទៀតតាមរយៈនៃការពិគ្រោះយោបល់ជាបន្តបន្ទាប់យើងដាក់ចូលទៅក្នុងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាអាដាមបានក្លាយទៅជាដៃគូនៃប្រធានក្រុមតំណាងរាស្ត្រនៃបកដែលមានអាសនៈក្នុងសភាផងនិងក៏ជាដៃគូរបស់ខ្ញុំក្នុងឋានៈជានាយករដ្ឋមន្ត្រីផងដូច្នេះយើងមាននេះហើយដែលហៅថាវប្បធម៌សន្តិភាពហើយសូមកុំភាន់ច្រឡំថាវប្បធម៌សន្តិភាពនេះតែងតែទៅអង្គុយជាមួយគ្នាដើម្បីខុបខិតគ្នាធ្វើរឿងអីមួយអត់ទេគ្មានការសន្ទនាណាមួយដែលនាំទៅដល់ការបំផ្លាញជាតិទេវប្បធម៌សន្ទនារបស់យើងគោលដៅសំខាន់ពីរយ៉ាងមួយពង្រឹងសន្តិភាពមួយទៀតជំរុញការអភិវឌ្ឍប្រទេសជាតិរបស់យើងអរគុណអរគុណដូច្នេះថ្ងៃនេះខ្ញុំសប្បាយរីករាយណាស់ដោយសារតែក្រៅពីអ្នកដែលនៅក្នុងគេហៅបកកណ្ណាចបកក្នុងរដ្ឋាភិបាលនៅមានបកក្រៅរដ្ឋាភិបាលខ្ញុំមិនចង់ប្រើតទៅទៀតនៅបកប្រឆាំងទេខ្ញុំចង់ប្រើពាក្យបកក្នុងរដ្ឋាភិបាលនិងបកក្រៅរដ្ឋាភិបាលវាប្រុសស្ដាប់ជាងប្រុសស្ដាប់ជាងហើយយើងមិនមែនភារកិច្ចធ្វើត្រឹមតែសម្រាប់ចំនួនយើងទេយើងត្រូវធ្វើទុកឲ្យកូនកូនយើងត្រូវបរោះពួកគេឲ្យចេះស្រឡាញ់គ្នាពីឥឡូវថ្ងៃមុនខ្ញុំបានប្រមូលអេដាមនិងលោកជំទាវហើយថាកាលណាកូនអេដាមនិងលោកជំទាវមកដល់សូមកំប្រាប់កុំភ្លេចយើងអាចជួបទទួលទានអាហារជាមួយគ្នាជាគ្រួសារជាគ្រួសារតែម្ដងកូនអេដាមមានប្រមាណខ្ញុំច្រើនតិចហើយហើយអាចនឹងថែមចៅទៀតផងយើងធ្វើយើងបង្កើតបណ្ដោះគំនិតឲ្យពួកគេចេះនៅជាមួយគ្នាចេះធ្វើការជាមួយគ្នាហើយឥឡូវការងាររបស់យើងនៅមានច្រើនណាស់យើងមិនអាចធ្វើបើថាដូចជាអេគីបតបាល់មួយ
មិនមែនតាត់សម្រាប់ឲ្យ9អ្នកចាំតាត់ហើយ2អ្នកចាំតាត់ព្រួលគេហៅថា11អ្នកត្រូវសន្តិរាទាំងអស់មិនអាចឲ្យក្នុង11អ្នកយក9អ្នកសម្រាប់តាត់ត្រឹមត្រូវតាមច្បាប់ឯទុក2អ្នកសម្រាប់តាត់គូបតិបត្តិព្រួលជើងនេះបើធ្វើយ៉ាងដូច្នេះអ្នកនោះគង់តែគេដាក់ដកកាតក្រហមឯងទោះបីក្រុមកម្លាំងធំអាសណលឬក៏រៀលម៉ាឌ្រីដក្រោយអានឹងវាចឹងហើយមួយយ៉ាងទៀតយើងត្រូវធ្វើឲ្យវប្បធម៌នៃការសន្តិរារបស់យើងវារីកដល់មូលដ្ឋានវារីកគ្រប់ទីកន្លែងចេះធ្វើការគ្រប់កន្លែងហើយថ្ងៃនេះខ្ញុំចង់ផ្ញើសារនេះទៅឲ្យបងប្អូនជួនរួមជាតិកម្ពុជាបើទោះបីឲ្យបកបោះឆ្នោតឲ្យបកនយោបាយណាក៏ដោយក្នុងចំណោមបកដែលធ្លាប់ចូលរួមបោះឆ្នោតតាំងពី39បកមកនៅសល់ជាង20បកមកសល់ជាង10បកឥឡូវនៅសល់8បកអញ្ចឹងចូលឥឡូវ8បកបោះឆ្នោតឲ្យបកណាគឺជារឿងសិទ្ធិនយោបាយក៏ប៉ុន្តែយើងជាពលរដ្ឋខ្មែរมันអាចទុកឲ្យដើមភូមិបកផ្សេងតដល់ភូមិបកផ្សេងនោះទេត្រូវតែនៅជាមួយគ្នាយ៉ាងហោចណាស់យើងជាឈាមជ័រខ្មែរដូចគ្នាការបកនយោបាយណាជំនឿសាសនាណាគឺជារឿងមួយផ្សេងក៏ប៉ុន្តែជាតិសេចក្តីត្រូវការសេចក្តីសុខរបស់ជាតិគឺសង្ឃឹមលើការដឹកនាំរបស់យើងឲ្យចេះរួមគ្នាចេះធ្វើការជាមួយគ្នាហើយមិនបែងជើងសម្រាប់គ្នាបញ្ចប់ទៅសូមបញ្ចប់ទៅនយោបាយទឹកឡើងស៊ីសមោចទឹកខោសមោចស៊ីត្រីអាយដាមលោកជំទាវអគ្គរដ្ឋទូតក្នុងឋានៈជាដៃគូនៃអាស៊ានឬក៏អាស៊ីបូព៌ាយើងខ្ញុំចេះតោះគ្នាក៏ប៉ុន្តែយើងខ្ញុំក៏ចេះត្រូវគ្នាដែរខ្ញុំបានប្រាប់អាយដាមសមរាស៊ីហើយរឿងនេះជាការពិតខ្ញុំថាអាយដាមបើសិនជារឿងហ្នឹងខ្ញុំត្រូវឲ្យតែបើបរទេសមកសង្កត់ខ្ញុំអត់ឲ្យការពិតប្រធានក្រុមតំណាងរាស្ត្រភាគតិចរបស់អាមេរិកបាននិយាយជាមួយខ្ញុំក្នុងអង្គប្រជុំសូមឲ្យខ្ញុំដោះលែងមនុស្សនោះតែខ្ញុំមិនដោះប៉ុន្តែទីចុងបុតខ្ញុំជាអ្នកទូរស័ព្ទទៅអាយដាមអាយដាមស្នើខ្មែរដូចគ្នាខ្ញុំធ្វើតែឲ្យបរទេសមកសង្កត់ខ្ញុំមិនធ្វើយ៉ាងសមមិត្តភក្តិបរទេសយោគយល់ដល់ចរិតឯករាជ្យនិងអធិបតេយ្យរបស់ហ៊ុនសែនឲ្យច្បាស់ផាត់ណាសង្កត់ហ៊ុនសែនបានទេមានតែប្រជាជនកម្ពុជាតែមួយគត់ដែលអាចសង្កត់ហ៊ុនសែនបានហើយមានតែដៃគូសន្តិនិកដែលមានភាពស័ក្តិសមទៅអាចដោះស្រាយបញ្ហាជាមួយគ្នាបានក្រៅពីនោះមានតែប្រពន្ធខ្ញុំនិងចៅខ្ញុំតែប៉ុណ្ណោះដែលអាចបញ្ជាខ្ញុំបានរឿងនឹងគឺវាអញ្ចឹង
លទ្ធផលវាបានចេញដូចតែអ្វីដែលខ្ញុំនិយាយបរទេសមកយើងអត់អត់បានខ្ញុំទុកនៅចោលទៅប៉ុន្តែពេលហ្នឹងតើដល់ពេលអាដាមធ្វើសកម្មភាពទៅអញ្ចឹងវាស្រួលជាមួយគ្នាតើខ្ញុំអត់មានអីជួយអាដាមបានទៀតគឺខ្ញុំត្រូវតែជួយកន្លងទៅភ្លេចម្នាក់ឥឡូវកើតដិតគេរៀបចំឲ្យឲ្យចាំតិចចាំព្រោះនៅសាលាឯកពូលណាគេមកពីខាងនោះភ្លេចទេមកទីទេតែអានឹងគឺខ្ញុំដឹងរឿងរ៉ាវប្រសិលមិញយើងដោះស្រាយបានល្អចំណុចនេះពិសេសការជួបជុំមហាគ្រួសារខ្មែរដើម្បីអបអរសាទរពិធីបុណ្យឆ្នាំនេះគឺមានអត្ថន័យធំធេងទាំងនយោបាយទាំងវប្បធម៌និងបញ្ហាដទៃទៀតក្នុងនោះមានចរិតបង្រួមបង្រួមជាតិនិងឯកភាពជាតិរបស់យើងចំណុចទី2នៃព្រឹត្តិការណ៍នេះរំលឹកនឹងធ្វើឲ្យរស់រវើកបេតិកភណ្ឌអរូបីនៅលើទីតាំងបេតិកភណ្ឌរូបីថ្ងៃនេះបើតាមយើងដឹងមានមិនតិចទេទម្រង់សិល្បៈទាំងល្ខោនបាសាក់ទាំងល្បែងប្រជាប្រិយរហូតដល់24ល្បែងនិងរបាំប្រពៃណីដល់ទៅ21របាំហើយសិល្បៈក៏សិល្បៈការនេះមាននៅខាងនេះដោយឃើញទេពរិន្ទរោហ៎អាមាយ៉ៃថ្ងៃមុនណាអាឡូវចេះបើសិនជាឯកឧត្តមចង់បានរឿងអស្ចារ្យណាស់ប្តីខ្ញុំណាខ្ញុំក្រោយពេលបាយ័នប្រចាំជាប់ខ្ញុំនឹងជូនមកកាពីឥឡូវខ្ញុំក៏យករបស់គេមកមើលមុនប្រចាំនេះឲ្យដឹងល្បិចប្តីយ៉ាងម៉េចល្បិចក៏យកនេះជាតួកុនជើងចាស់តាំងពីទស្សវត80ណាប៉ុន្តែពីលត់បើកក្បាលអស់ទេបញ្ជូនទៅយានបើកក្បាលមកវិញបើកដូចជា2នាក់ឲ្យពីលត់មកដើរតួកុន2នាក់អាប៉ុន្តែដរោអីដើរបានយូរជាងគេដើរស្អីក៏បានដែរឥឡូវនេះហើយបងយកប្រពន្ធបីអូគេនៅអញ្ចឹងដើម្បីគិតវាអារឿងអស្ចារ្យណាស់ប្រៃខ្ញុំមកវាមិនស្រួលនៅម្នាក់ឯងទៅណាមានមេណាចងជើងមួយយ៉ាងដែរតែមិនលើកទឹកចិត្តទេកែលោបដាច់ពូជកែលោអញ្ចឹងទេការជួបជុំគ្នាមួយនៃវប្បធម៌អរូបីនៅលើទីតាំងវប្បធម៌រូបីគឺជារឿងមិនធម្មតាបើយើងមិនយកពេជ្រមកកែច្នៃពេជ្រនេះកប់ចោលក្នុងដីគ្មានតម្លៃបន្ថែមទេមានន័យថាបើយើងមិនធ្វើអង្គរសង្គ្រាមទេអង្គររបស់យើងក៏មិនល្បីល្បាញក៏មិនខ្លាយទៅជាគោលដៅនៃទេសចររបស់ពិភពលោកដែរបៃតេកភ័ណ្ឌពិភពលោកតាំងពីឆ្នាំ1992ប៉ុន្តែបើយើងពិនិត្យអំពីស្ថិតិនៃចំនួនទេសចរដែលមកកម្ពុជាគឺឆ្នាំ93បាន120,000នាក់
98 20ម៉ឺននាក់2003បាន70ម៉ឺននាក់2013បាន4លាន2សែននាក់2014បាន4លាន5សែននាក់ប៉ាន់ស្មានគឺនឹងបានដល់ឆ្នាំ2015 5លានអញ្ចឹងទេក្រន់តមកសៀមរាបនេះវាជាង2លាននាក់ឥឡូវការចោះចតនៅទីនេះគឺមានចំនួនច្រើនជាងនៅភ្នំពេញចំណុចនេះខ្ញុំកណាខ្ញុំសូមបញ្ជាក់បន្តិចនយោបាយបើកជើងមេឃត្រូវបានអនុវត្តនៅឆ្នាំ1997ពេលនោះអ្នករស់ស៊ីនៅទេសចរនៅឯទីក្រុងភ្នំពេញមានគម្រោងធ្វើបាតកម្មប្រឆាំងខ្ញុំកណាខ្ញុំដោយសារតែពួកគេខ្លាចបាត់បង់ទេសចរនៅទីក្រុងភ្នំពេញប៉ុន្តែក្រោយមកពួកគេទាំងឡាយបែរជាគាំទ្រនៅនយោបាយបើកចំហជើងមេឃរបស់ខ្ញុំប្រកាសណាខ្ញុំមិនត្រឹមតែបើកចំហជើងមេឃទេបើកចំហផ្លូវទឹកនិងបើកចំហផ្លូវគោកសម្រាប់វិស័យទេសចរយើងចាប់ប្រាំពីសន្តាគារចាស់ចាស់តែពីទេប៉ុន្តែឥឡូវមានជាង100សន្តាគារយើងដាក់ជាសំណួរថាបើយើងមិនឲ្យគេបើកហោះចុះត្រង់នៅសៀមរាបតើមានអ្នកណាមកវិនិយោគធ្វើសន្តាគារនៅភ្នំពេញហើយនេះខ្ញុំនៅតែរំលឹកថាឯកឧត្តមអតីតនាយករដ្ឋមន្ត្រីគូជុកតុងរបស់សិង្ហបុរីបាននិយាយជាមួយខ្ញុំនៅឆ្នាំ1994តាបើខ្ញុំជាឯកឧត្តមហ៊ុនសែនខ្ញុំនឹងបើកចំហឲ្យមានការហោះហើរត្រង់ចូលមកកាន់សៀមរាបខ្ញុំបានពិចារណាច្រើនឆ្នាំប៉ុន្តែมันអាចធ្វើទៅរួចប៉ុន្តែទីចុងវត្តខ្ញុំសម្រេចចិត្តធ្វើទោះបីមានការប្រឆាំងចំទាស់ពីមជ្ឈដ្ឋានរស់ស៊ីទេចរនៅសៀមរាបអានៅព្រំពេញឥឡូវសៀមរាបកើនពី2សន្តាគារឡើងដល់ជាង100សន្តាគារបើគ្មាននយោបាយបើកជើងមេឃទេច្បាស់ជាមិនមានការវិនិយោគទេសចរសន្តាគារនៅសៀមរាបទេព្រោះគេត្រូវមកគេទៅចូលទៅព្រំពេញសិនហើយបានគេហោះមកនេះដូច្នេះវាលំបាកណាស់គ្រាន់តែឆ្លងកាត់ហើយអាត្រង់ស៊ីតហ្នឹងខុសពេលវេលាគេធុញទ្រាន់គេលេងមកហើយគេលេងមកដូច្នេះបានធ្វើឲ្យសៀមរាបរបស់យើងទទួលបានទេសចរយ៉ាងច្រើនក្រៅពីអង្គរសង្កានដែលចាក់ប្រមាណ30លានដុល្លារចូលទៅក្នុងសេដ្ឋកិច្ចរបស់អ្នកខេត្តសៀមរាបក្នុងមួយឆ្នាំយើងទទួលពីវិស័យផ្នែកទឹកតកាដែលពេលមិនតាន់ឡើងថ្លៃនោះបើថាមក2លាននេះក៏បាន40លានដុល្លារឥឡូវយើងឡើងថ្លៃទឹកតកាមួយ30អញ្ចឹងបើមក2លាននេះត្រូវបាន60លានដុល្លារហើយបើចូលមើលអង្គរបានតែ2លាននេះទៀតក៏យើងបានប្រមាណជា50លានបើសិនជាគេចូលទិញអាគេហៅទិញអាប្រមាណថ្ងៃ30ដុល្លារយើងគិតថា30យើងក៏បាន60លានអញ្ចឹងទេបើគិតទៅ
ចំណូលសម្រាប់ជាតិរបស់យើងលើវិស័យទេសចរប្រមាណជា 16% នៃផលិតផលសរុបក្នុងស្រុកអញ្ចឹងពេជ្រដែលមិនតាន់កែឆ្នៃត្រូវបានក្រមយុវជនរបស់យើងធ្វើការកែឆ្នៃតាមរយៈបង្កើតឲ្យមានព្រឹត្តិការណ៍អង្គសង្ក្រាន្តដែលជាជំនួបដ៏ធំមួយរវាងវប្បធម៌អរូបីជាមួយនឹងវប្បធម៌រូបីគឺបានសេចក្តីថារបាំទាំងឡាយគឺបានមកសម្ដែងនៅទីតាំងតំបន់ដែលមានបេតិកភណ្ឌជាប្រាង្គប្រាសាទនេះឯងនេះជាសម្ដេចកត់សម្គាល់ទី2ចំណុចកត់សម្គាល់ទី3ជាព្រឹត្តិការណ៍មួយដើម្បីរឹតចំណងសាមគ្គីភាពរវាងប្រជាជាតិខ្មែរនិងប្រជាជាតិនៅលើសកលលោកវត្តមានឯកឧត្តមលោកជំទាវអគ្គរដ្ឋទូតអគ្គរាជទូតប្រធានរីនិងប្រិយមិត្តបរទេសវត្តមានរបស់ក្រមយុវជននៅក្នុងក្របខ័ណ្ឌអាស៊ាននិងអាស៊ីបូព៌ានៅថ្ងៃនេះព្រមទាំងភ្ញៀវទេសចរយ៉ាងច្រើននៅលើទឹកដីអង្គរគឺប្រកបណាស់វាបង្កើតឲ្យមានទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៅលើទឹកដីអង្គរដែលជាទីក្រុងដ៏ចំណាស់របស់យើងដែលត្រូវបោះបង់ចោលអស់រយៈពេលដ៏យូរហើយយើងបានត្រឡប់មកវិញទើបតែមុននេះជាង100ឆ្នាំដោយការកាន់កាប់របស់បរទេសយើងអរគុណចំពោះបារាំងដែរដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបារាំងសៀមឆ្នាំ1904និង1907ដែលនាំមកដល់ការផ្លាស់ប្ដូរនិងត្រឡប់មកវិញនៅខេត្តដែលមានទីតាំងបេតិកភណ្ឌដ៏សំខាន់របស់យើងទី4ផ្ដល់ឱកាសឲ្យយុវជនប្រជាពលរដ្ឋភៀវជាតិចោស្វែងយល់ពីភាពរុងរឿងភាពល្បីល្បាញភាពសម្បូរបែបនៃវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីសាសនានិងបន្តថែរក្សាកេរមរតកទាំងនេះឲ្យបានគង់វង្សព្រមទាំងពង្រីកកិត្យានុភាពលើឆាកអន្តរជាតិអង្គរសង្គ្រាមជាឱកាសមួយដើម្បីឲ្យកម្ពុជាបង្ហាញខ្លួនថាជាបរិជាណាចក្រនៃវប្បធម៌តាមរយៈនោះដំណាក់ការសកលភាវូបនីយកម្មដែលប្រទេសទាំងអស់តែងតែមានការកង្វល់ទៅនឹងការអភិរក្សថែទាំវប្បធម៌ប្រពៃណីរបស់ខ្លួននិងទាក់ទាញចំណាប់អារម្មណ៍យុវជននិងយុវវ័យជំនាន់ក្រោយឲ្យយកចិត្តទុកដាក់ថែទាំនៅអវ័យដែលដូនតាបានបន្សល់ទុកឲ្យយើងដូច្នេះសិល្បៈគ្រប់ទម្រង់មកពីគ្រប់ទីកន្លែងនេះបានផ្ដល់ឲ្យយើងនៅការការពារបែបនោះដែលយើងយកមកតាំងពីមួកស្លឹកត្នោតតាំងពីរុតតាំងពីកត្រងប្រហុកតាំងពីក្លាហុកហុកឆ្នាំហ្នឹងខ្ញុំអស់ប្រហែលទៅអស់ប្រហែល
អស់12,000រង្វាន់លេខ1អ្នករង្វាន់លេខ1បាន5,000លេខ2 3,000លេខ3 2,000ហេមែនអាលួងចិត្តទៀតទៅហ៎1,000ណែប៉ុន្តែយើងអត់មានឲ្យអាប៊ីតអើឲ្យឆ្នាំនោះដល់អត់មានសុំអត់មានសុំតែគុំឲ្យឲ្យទេអើលុយអើតបរៃផារយល់លុយឲ្យទៅហើយយកវាមកទៅមិនឲ្យអាប៊ីតទៅអាប៊ីតគឺត្រូវទៅកាត់មកណាស់ឆ្នាំណាស់ចាស់ទី5បំផុសគំនិតរួមរួមកម្លាំងសាមគ្គីភាពជាគ្រួសារខ្មែរតែមួយក្នុងមោទនភាពខ្មែរជាធ្លុងមួយនិងបណ្ដុះស្មារតីអភិរក្សអភិវឌ្ឍវប្បធម៌បាវចនាជាតិប្រលឹងនិងអត្តសញ្ញាណជាតិខ្មែរក្នុងបរិបទនៃសមរណនាគិសមរណកម្មអាស៊ានដែលរួមគិតរួមធ្វើរួមទទួលខុសត្រូវក្នុងសម័យកាលសកលភាវូបនីយកម្មជំនន់ទំនៅចំណុចនេះទៀមទាននៅសាមគ្គីភាពដោយអ្វីដែលអេដាមសំរងស៊ីបានលើកនៅក្នុងសភាកាលពីថ្ងៃមុនឲ្យកត់ត្រានៅសម្ដីរបស់ខ្ញុំដែលមុនខ្ញុំឲ្យកត់ត្រាសម្ដីរបស់អេដាមសំរងស៊ីដល់ថ្ងៃមុននេះអេដាមសំរងស៊ីស្នើឲ្យកត់ត្រាសម្ដីរបស់ខ្ញុំប៉ុន្តែខ្ញុំរំលឹកសម្ដីរបស់អេដាមថាបើខ្មែរសាមគ្គីគ្នាខ្មែរខ្លាំងហើយនេះគឺជារឿងពិតមួយអំពាវនាវទាំងអស់គ្នាសាមគ្គីគ្នាឡើងដើម្បីធ្វើឲ្យខ្មែរខ្លាំងហើយខ្ញុំមិនសង្ឃឹមថានឹងមានព្រឹត្តិការណ៍ច្រើនដែលកើតឡើងដោយប្រហែលថ្ងៃមុនទេគួរឲ្យសោកស្ដាយព្រឹកមិញនេះការពិតខ្ញុំពាក់អាវដូចអេដាមទៀបាញ់ទេប៉ុន្តែដើម្បីតម្រូវចិត្តប្រពន្ធក៏សុកចិត្តដោះអាវខៀវចេញមូលហេតុចេះចង់ពាក់អាវខៀវកុំឲ្យគេថាឯងនឹងវាយួនព្រោះអាក្លោងទ្វារដែលគេដុតចោលគេថាយួនយ៉ាងណៃហ្នឹងដៃគុណក៏យួនប្រពន្ធខ្ញុំក៏យួនអានេះក៏យួនអារម្មណ៍សមរស៊ីក្បែរយួនដែរអោខ្មែរហើយតើពេលណាទៅដែលខ្មែរយើងអាចយល់យុវជនយើងអាចយល់តើពណ៌ក្រហមថ្ងៃខ្លះស្រាប់តែព្រះរាជវាំងតម្រូវឲ្យស្លៀកក្បិនពណ៌លឿងទាំងអស់យ៉ាងបានស្គាល់ថាយួនពេញតវាំងការតស៊ូមតិលើកឡើងពីចំណុចខុសត្រូវត្រូវតែមានក៏ប៉ុន្តែគេមិនត្រូវឈានទៅដល់ការធ្វើអ្វីមួយដែលវាហួសហេតុបែបនេះទេយុវជនក៏ពងតែទទួលយកនៅយោបល់ផ្សេងផ្សេងគ្នាហើយធ្វើការកែលម្អហេតុអ្វីបានជាត្រូវមកធ្វើរឿងនេះបែបនេះទៅកើតបើសល់មិនខ្ញុំបាននិយាយជាមួយអាដាមហើយបាក់ខែបើទោះបីចេញពីបាក់ណាក៏ដោយរកឲ្យឃើញ
ដើម្បីផ្ដល់មេរៀនឲ្យគេតាមផ្លូវច្បាប់បើមានបកណាមួយទោះបីគណៈបកប្រជាជនក៏គណៈបកប្រជាជនត្រូវប្រកាសដាច់ណាត់ថាអំពើនេះជាអំពើល្មើសច្បាប់ដែលត្រូវប្រន្ទាទោសហើយបកដតីក៏នឹងធ្វើដូចគ្នាបើសិនគេជាសមាជិកបកនោះបើថាតោះគ្នាទៅវាជារឿងមួយតែនេះគឺជាទីកន្លែងមួយជាខ្លោងទ្វារមួយទៅដុតចោលតើស្គាល់តម្លៃវប្បធម៌ពិតប្រាកដទេតើមានកូពីដីកាទេគ្នាអ្នកស្រាវជ្រាវបានប្រឹងទៅស្រាវជ្រាវគេហៅថាកន្លែងស្អីរយុំទៅបានអានឹងយកមកហើយគ្នាប្រឹងកែព្រោះយើងក៏មើលឃើញថាស្ថានភាពហ្នឹងខ្ញុំបានទូរស័ព្ទរកកូនខ្ញុំក្នុងពេលដែលគេធ្វើដំណើរព្រោះថ្ងៃហ្នឹងទៅថ្ងៃ8នៅនេះឡើងកប៉ាល់ហោះទៅប្រជុំថ្ងៃ9នៅលើយន្តហោះទូរស័ព្ទរកបុនសំទីចុងបុនរកកូនរកឃើញអញ្ចឹងកូនខំ web app ទៅខែពណ៌ហ្នឹងល្អសារប្រលឹមឡើងឃើញអា fresh you ថាគេដុតចោលបាត់ហ៎ខ្ញុំថាអោខ្មែរហើយហេតុអ្វីបាននាំអាភាពជ្រុលនិយមមិនតាន់អស់ដូច្នេះតួនាទីអាដាមសំរាស៊ីនឹងខ្ញុំឬក៏មេដឹកនាំបកដតីទៀតត្រូវតែធ្វើសកម្មភាពដើម្បីអប់រំយុវជនយើងឲ្យគេស្ថិតនៅក្នុងស្ថានភាពគេហៅបើយ៉ាងហោចនិយមកណ្ដាលហើយបញ្ហានិយមកណ្ដាលត្រូវបានអនុម័តនិន្នាការនិយមកណ្ដាលត្រូវបានអនុម័តដោយអង្គប្រជុំអាស៊ាននៅទីក្រុងព្រំពេញនឹងមានការបន្តចេញសេចក្តីថ្លែងការណ៍នៅក្នុងអាស៊ានឆ្នាំនេះនៅឯកូឡាឡាំពួរដើម្បីជៀសវាងភាពជ្រុលនិយមណាមួយកើតឡើងនៅក្នុងពិភពលោកបច្ចុប្បន្នមានភាពជ្រុលនិយមរបស់វាឯនៅកម្ពុជាมันទាន់មានភាពជ្រុលនិយមហួសហេតុនោះទេក៏ប៉ុន្តែទង្វើដែលបានឈានទៅដល់ការដុតក្លោកវាគឺជាទង្វើជ្រុលនិយមមួយហើយដែលទៀមទាត់នៅការនុបវត្តតើខ្មែរមិនអាចពាក់ក្រហមពាក់លឿងបានទេឬអីទង់ជាតិខ្មែរមានមកភាកជាយួនឬអីជាចិនឬអីពួកវាមានក្រហមនៅហ្នឹងណាហេតុអ្វីតើនេះជាអំពើឈ្នាននេះឬក៏ជាការការពារតម្លៃវប្បធម៌សូមភ្ញាក់រលឹកឡើងធ្វើសកម្មភាពរួមគ្នាឈ្មោះទៅមុខមានការអ្វីគឺវប្បធម៌សន្តិភាពគឺនិយាយគ្នារាល់មតិឲ្យគ្នាមិនគួរធ្វើទង្វើណាដែលនាំទៅដល់ការខុសច្បាប់និងហិង្សានោះទេយើងខ្មែរដូចគ្នាទី6ព្រឹត្តិការណ៍នេះបង្ហាញនៅវប្បធម៌និងសិល្បៈនៃការចែករំលែកការរាប់អានគ្នាជួយយកអាសាគ្នានិងភាពទន់ភ្លន់របស់ប្រជាពលរដ្ឋខ្មែរនេះយើងបានបង្ហាញក្នុងរយៈប្រមាណថ្ងៃនេះมันក្រំតែបង្ហាញតាមរយៈទម្រង់សិល្បៈទេតែបង្ហាញតាមរយៈនៃការសាមគ្គីភាពក្នុងពេលលេងល្បែងនេះឆ្នាំទៅខ្ញុំនៅផ្ទះមើលដោយសារមកបន្ទប់ខ្ញុំមានទូរទស្សន៍ដល់4នោះហើយយប់មិញនេះម៉ោង2កន្លះភ្ញាក់បើកអា BTV ក៏មានអាបាយ៉នក៏មានអា ETV ក៏មាន
គេដឹកអានសមនោះជោគជ័យអានសមនោះអាស៊ីអិនស៊ីក៏មានឥឡូវថ្ងៃនេះគ្រាន់តែក្រុម2ក្រុមទេក្រុម CTN ក្រុមវ៉ាក់កិតម៉េងគឺមាន4ក្រុម4 Channel ផ្សាយកំពុងផ្សាយចេញ CNC CTN MyTV CTN International ណា BTV មានបាយ័នមានបាយ័នព័ត៌មានមានបាយ័នកំសាន្តកែបាយ័នបាBTV និងណែ ETV ហើយទូរទស្សន៍ទាំងអស់ផ្សាយកំពុងផ្សាយចេញផ្សាយចេញទី7ផ្ដល់ឱកាសឲ្យពាណិជ្ជករសហគ្រិនអាជីវករចូលរួមក្នុងការតាំងបង្ហាញនៅមហោបាហានិងផលិតផលរបស់ខ្លួនជាពិសេសផលិតផលសិប្បកម្មនិងឧបករណ៍បរិការដែលបង្ហាញពីអត្តសញ្ញាណវប្បធម៌ក្នុងតំបន់នេះជាចំណុចដែលអ្នកនៅសៀមរាបទទួលបានផលក្នុងនោះអ្នកសៀមរាបបានបង្ហាញចេញមួយរួចមកហើយតាមរយៈសមាគមចុងភៅសមាគមនាំចេញអង្គរកម្ពុជាក្រសួងពាណិជ្ជកម្មនិងសហភាពសហព័ន្ធយុវជនពិសេសសមាគមចុងភៅសូមអបអរសាទរជាមួយជោគជ័យដែលបំបែកបានទទួលបាននៅឯកតកម្មពិភពលោកនៃអនសមយៈសាជាថ្មីម្ដងទៀតខ្ញុំមិនដឹងថាគេធ្វើម៉េចច្អិនទេយ៉ាម៉ែតរបស់វាអង្គត់ផ្ចិតរបស់វា1ម៉ែត្រនោះអូនបដោយ5ម៉ែត្រនោះអូនចឹងដឹងទៅម៉េចគេដឹងថា45ម៉ោងអានឹងបានច្អិនអូគេអយោអីចាក់ទៅបានឲ្យទៀបបាញ់ទៅបើកហ៎ហើយឥឡូវគេថាត្រូវឲ្យវាដល់ទៅ55ម៉ោងបានវាតិចប៉ន្តែតិចទៀតយើងទៅកាត់ណាបើគេឲ្យភ្លក់ក៏បថុយណាប៉ុន្តែគេមិនតាន់ឲ្យទេកាយលោគេយកត្រូវធ្វើទៅពិនិត្យអីថាបើដាក់វ៉ាប់ទៅទៅលេងលេងតតតតទៅមិនដល់បែបគេយកទៅពិនិត្យសិនហើយទី8បណ្ដោះគំនិតច្នៃប្រឌិតរបស់យុវជននិងបង្កើតភាពដឹកនាំប្រកបដោយការទទួលខុសត្រូវតាមរយៈការត្រៀមរៀបចំនិងការអនុវត្តកម្មវិធីនីមួយៗរបស់ព្រឹត្តិការណ៍អង្គរសង្គ្រាមនេះហើយជាវិធីសាស្ត្រនៃការដោះស្រាយបញ្ហាយុវជនដើម្បីឲ្យពួកគេคลายទៅជាអ្នកបន្តវេននៅពេលក្រោយគ្មានជំរើសណាក្រៅពីជំរើសបែបនេះទេទុកឲ្យគេចេះគិតចេះទទួលខុសត្រូវបើសិនគេសួរយោបល់ចាំយើងប្រាប់បើគេមិនសួរយោបល់ឲ្យគេធ្វើទៅហើយយើងកុំធ្វើតាមរបៀបគេថាព្រោះយើងអ្នកធ្វើប៉ុន្តែកុំភ្លេចថាមានអ្នកធ្វើមានអ្នកឈរមើលមានអ្នកអង្គុយនិងមានអ្នកចង្អុលអញ្ចឹងទេយោបល់ច្បាស់ជាមានច្រើនយើងត្រូវស្រូបយកធៀបទាំងអស់ប៉ុន្តែចំណុចណាដែលយើងគិតថាត្រូវយើងត្រូវធ្វើគ្មានចាស់ណាមួយដែលមិនឆ្លងកាត់នៅភាពជាយុវវ័យនិងយុវជនទេអស់លោកទាំងឡាយ
ដែលស្ថិតនៅក្នុងសមាគមយុវជនបាញ់ពេលនេះសូមបីតែកូនប្រុសពៅរបស់ខ្ញុំអាយុ33ឆ្នាំហើយប៉ុន្តែនៅពេលដែលខ្ញុំកាន់ការជារដ្ឋមន្ត្រីការបរទេសទៅនឹងមានអាយុ27ឆ្នាំទេនៅពេលដែលខ្ញុំកសាងកងទ័ពដោយផ្ទាល់ដៃចាប់5ពីកូនតាម្នាក់ពីរនាក់រហូតដល់កងទ័ពជាង10000នាក់ខ្ញុំទៅមានអាយុ25ឆ្នាំដើម្បីវាយប្រំព្រោះរំលោភពលពតដូច្នេះយុវជនសម័យមុនវាអភ័ព្វណាស់ទៅហើយចោលសាលារៀនរបួសពីការស្លាប់ប៉ុន្តែយុវជនសម័យនេះមានឱកាសរៀនសូត្រច្រើនណាស់ដូច្នេះបណ្ដោយឲ្យពួកគេធ្វើទៅឆ្នាំទី1ខ្ញុំអត់មកទេឆ្នាំទី2ខ្ញុំអត់មកទេតែឆ្នាំទី3ខ្ញុំទួតែត្រូវតែមកព្រោះពួកគេបានចេះធ្វើហើយมันមានការចាំបាច់ដើម្បីឲ្យយើងគេសុំយោបល់ឲ្យយើងទៀតទេការថ្ងៃមុនគេម្ចាស់ការអញ្ជើញឯដំក្នុងសភាគេខ្ញុំមានអញ្ជើញណាព្រោះសួរឯដំឯដំទៅណាទួតែចូលឆ្នាំទៅណានឹងទៅណាទេបើចឹងឯនោះគេថ្ងៃនោះគឺសមាជិកគណៈកម្មការបោះចោលអញ្ជើញឯដំរោឯដំទទួលភ្លាមតែលោកពន្ទាបទៅផងនៅក្នុងភ្លាមនោះហើយក៏ដោយមកសហការីមកចំនួនថែមទៀតតែជាសមាជិកសមាជិកសភានឹងភារកិច្ចមកជាមួយអានឹងជាចំណុចល្អរបស់យើងចំណុចល្អរបស់យើងចំណុចទី9គឺចំណុចចុងក្រោយជំរុញទេសចរនិងជីវភាពរស់នៅរបស់ប្រជាជនសៀមរាបឆ្នាំនេះមានដល់ជាង1000តូបឬថាដល់ទៅ1000តូបដែលលក់ក៏ប៉ុន្តែដូចខ្ញុំករណីខ្ញុំបានលើកចឹងគឺបើមិនអនុញ្ញាតគ្មានគោលនយោបាយត្រឹមត្រូវលើវិស័យទេសចរសម្រាប់ទីតាំងសៀមរាបតាមរយៈការបើកចំហជើងមេឃឲ្យហោះត្រង់ចុះសៀមរាបគឺมันអាចទទួលបានផលទេហើយចំពោះលោកជំទាវអគ្គរដ្ឋទូតចិនខ្ញុំធ្លាប់បាននិយាយហើយខ្ញុំនិយាយតាំងពីអតីតប្រធានាធិបតីហ៊ូជិនតៅទស្សនកិច្ចនៅកម្ពុជាបន្ទាប់ទៅខ្ញុំនិយាយជាមួយនឹងប្រធានាធិបតីស៊ីជីងពីងនាយករដ្ឋមន្ត្រីលីឃឺជាងនិងអ្នកដឹកនាំចិនទាំងទៀតថាខ្ញុំត្រូវការទេសចរចិនត្រឹមតែ 0.1% 0.1% គឺស្មើនឹងជាង1,300,000ដែរអ្នកឥឡូវនេះបានជាងឆ្នាំទៅបានជាង500,000ហើយឥឡូវកំពុងដាក់ការហោះហើរយើងដាក់កុងស៊ុលទៅសានស៊ីអីបន្ថែមទៀតដើម្បីជំរុញទេសចរចិនឲ្យបានរៀនអ្នកឡើងលើខ្ញុំទៅជប៉ុនកាលពីខែ3និយាយជាមួយអបេហើយថ្ងៃមុនអនុរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនក្រសួងហេដ្ឋារចនាសម្ព័ន្ធមកខ្ញុំថាសូមឲ្យជប៉ុនប្រសាចាបានលើកិច្ចព្រមព្រៀងហោះហើរត្រង់នេះឲ្យបាននៅក្នុងខែ7នេះហើយជំរុញអាកាសយោជប៉ុនឲ្យហោះឯអាដាមអកេរ៉ូទូតមកកែអកេរ៉ូទូតជប៉ុនមិនគួរឲ្យចាញ់កូរ៉េខាងត្បូងទេអារមមានជាង100លានអ្នក130លានអ្នកអត់មានជើងហោះសោះ
ហើយកូរ៉េខាងត្បូងមានរសៃសំលៀកនេះហោះដប់ fly មួយថ្ងៃចឹងវាខុសគ្នាច្រើនណាស់ឥឡូវគេទៅអាមេរិកទៅអីទៅតាមកូរ៉េហើយបើសិនជាអាដាមហោះត្រង់ណាគេទៅអាមេរិកទៅអីគេទៅតាមជប៉ុនដែរឥឡូវគេទៅជប៉ុនគេទៅតាមកូរ៉េគេទៅពីនេះព្រោះមានជើងហោះច្រើនជើងហោះច្រើនអញ្ចឹងទេសូមឲ្យអាដាមអគ្គរដ្ឋទូតជប៉ុនមេតាខិតខំក្នុងអារ៉ាត់ឲ្យអាដាមឲ្យហោះហោះហួយហើយទៅវិញបាត់ហោះមកទៅវិញបាត់ឥឡូវនេះខ្ញុំប្រាប់ឲ្យអាដាមបេពេលដែលពិភាក្សាគ្នានៅពេលបាយថ្ងៃត្រង់តាក់តងនឹងសភាពការអីឲ្យគ្នាគាត់ក៏បាននិយាយជាមួយខ្ញុំថាខិតខំឲ្យចូលជាទរមានតាមរយៈឲ្យសច្ចាប័ន្ននៅខែកក្កដាហើយខ្ញុំកំពុងតែរងចាំខែកក្កដាមកដល់បន្តទៅនឹងមានក្រុមទៅថាដូចជាអាណានឹងធ្វើការហោះយន្តហោះមួយណាក៏ដល់ហើយដល់ហើយដល់ហើយរុស្ស៊ីក៏យ៉ាងដែរខ្ញុំជួបមេដេវនៅឯនៃពីដោខ្ញុំថានេះអាដាមកាលចំណាំពីដើមមានអេរ៉ូផ្លូតហោះមកភ្នំពេញកាលនោះអត់មានទេសចរទេអាលើទេសចររុស្ស៊ីមកតាមដីថៃ5ដប់មើលនេះល្មមបើកោហើយគាត់ចេះខ្មែរច្បាស់ទេមិនចាប់បកគាត់ចេះខ្មែរច្បាស់ទេអញ្ចឹងទេសូមមិត្តភក្តិកម្ពុជាសពថ្ងៃនេះក៏ចេញទៅលេងនៅប្រទេសក្រៅច្រើនដែរហើយស្រូបបានច្រើនជាងគេសិង្ហបុរីស្រូបយកអ្នកជំងឺចង់អស់ហើយតាំងគេទៅខ្ញុំអត់ដឹងក៏យ៉ាងដែរមេកុងកុងគៀតតទៅផ្សារភ្ជាប់អាជើងហោះហ្នឹងអត់ដឹង1200លាននេះឥឡូវចង់ឡើងលើចិនណាព្រោះអត់មានកុងត្រូលណាចិនឲ្យតែមួយនេះឲ្យកើតតែមួយនេះហើយបើកើតលើកទី1បានកូនប្រុសអាហ្នឹងបានតែមួយបើកើតលើកទី1បានកូនស្រីអាហ្នឹងបានគេឲ្យរកអាទី2ប៉ុន្តែអត់ដឹងអត់មានកុងត្រូលទីទៀតអត់ដឹងច្រើនជាងចិនចឹងសុំបើកាហោះមកក៏មកចឹងហោះចឹងឥឡូវនេះចំណុចទាំង9នេះដែលខ្ញុំសុំរំលឹកហើយខ្ញុំសុំយកឱកាសនេះអបអរសាទរចំពោះយុវជនកម្ពុជាយើងនិងអ្នកស្ម័គ្រចិត្តលោកគ្រូអ្នកគ្រូសិល្បករសិល្បករនីពិធីករពិធីការនីកីឡាករកីឡាការនីឯនេះក្រុមកីឡាករបុកតោអរបុកតោដោយមានខ្ញុំធ្វើប្រធានកិត្តិយសផងប្រធានធំទៀតលើអាកិត្តិយសទៀតអានឹងទៅដល់ចុងជទៀលពួកគេហៅធ្វើតែប្រធានកិត្តិយសអើបើថាប្រធានកិត្តិយសអត់មានការងារធ្វើអានឹងសុខចិត្តតើឲ្យប្រធានកិត្តិយសទៅធ្វើអត់ធ្វើទេណាបុកកតោក៏មកចឹងមានទាំងសិល្បករសិល្បករនីពិធីករពិធីការនីសិល្បកីឡាករកីឡារករនីមកគ្រប់ហើយគ្រប់ហើយអបអរសាទរហើយសូមចាំគ្មានជោគជ័យណាមួយដែលបានមកដោយខ្វះការចូលរួមទេសូមចាំឲ្យច្បាស់
មិនថាអង្គការណាយុវជនណាឬអង្គការស្ត្រីបើក្រំតែធ្វើតាមរយៈសកម្មភាពដោយគ្មានការចូលរួមគឺមិនជោគជ័យទេហើយបើសិនវាជោគជ័យវាក្រំតែជាជោគជ័យបរាសន្នដោយគ្មាននិរន្តរភាពទេយើងសូមឲ្យស្មារតីនៃការចូលរួមនេះមានជារៀងរហូតទៅមានជារៀងរហូតទៅហើយការចូលរួមរបស់យុវជនយើងមិនមែនគ្រាន់តែបញ្ហាសេដ្ឋកិច្ចសង្គមប៉ុណ្ណោះទេក៏ប៉ុន្តែមានលទ្ធភាពនៃការចូលរួមការពារនៅសិល្បៈវប្បធម៌ខ្មែរផងដែរហើយសូមថ្លែងអំណរគុណចំពោះមន្ត្រីរាជការអាជ្ញាធរគ្រប់ដំណាក់ថ្នាក់កងកម្លាំងប្រាប់អាវុធគ្រូប្រភេទលោកគ្រូអ្នកគ្រូនិងនិវត្តជនដែលបានប្រឹងប្រែងក្នុងរយៈពេល1ឆ្នាំកន្លងផុតទៅដែលនាំមកនៅកំណើនសេដ្ឋកិច្ច 7% អត្រានៃភាពក្រីក្រធ្លាក់ចុះឆ្នាំនេះយើងសង្កេតថាអត្រានៃកំណើនរបស់យើងនឹងលើសពី 7% ដោយការវាយតម្លៃរបស់ធនាគារពិភពលោកនិងធនាគារអភិវឌ្ឍន៍អាស៊ីក៏ដូចជាមូលនិធិរូបិយវត្ថុអន្តរជាតិចុងខែ3បើកប្រាក់ខែដើមខែ4បើកប្រាក់ខែជាមួយនឹងការឡើងប្រាក់ខែថ្មីនិងប្រាក់ឧបត្ថម្ភទៅដល់ថ្នាក់សមាជិកភូមិទៅទៀតប៉ុន្តែប្រាក់រៀលទន្ទឹមនឹងប្រាក់ដុល្លារឡើងថ្លៃប្រាក់រៀលកំពុងឡើងថ្លៃប្រដែងគ្នាប្រាក់រៀលបច្ចុប្បន្ននៅត្រឹម1,4016ប៉ុណ្ណឹងទេក្នុងច្បាប់ហិរញ្ញវត្ថុយើងថា4050ប៉ុន្តែប្រាក់រៀលឡើងថ្លៃមានន័យថាទោះបីយើងឲ្យប្រើរូបិយប័ណ្ណបរទេសលើទឹកដីកម្ពុជាក៏ប៉ុន្តែយើងការទូទាត់សម្រាប់ប្រជាពលរដ្ឋនៅគ្រប់ច្រកល្ហកគឺប្រើប្រាស់ប្រាក់រៀលធ្វើជារង្វាស់រង្វាល់នៃការទូទាត់អញ្ចឹងតម្រូវការប្រាក់រៀលនៅច្រើនណាតម្រូវការប្រាក់រៀលនៅច្រើនជាមួយនោះដែរអរគុណចំពោះសហភាពសហព័ន្ធយុវជនដែលបានភ្លេចចំពោះកុមារកោថ្លង់ដែលមកថ្ងៃនេះក្នុងនងមានវីរៈនារីអ្នកគ្រូនាងផល្លាដែលជាវីរៈនារីក្នុងការក្នុងចំណោម10អ្នកនៃគ្រូបង្រៀនគេហៅថា Global Teacher ដែរ Global Teacher Prize ហើយដែរបើទោះបីមិនបានជាប់លេខ1ក៏បានក្នុងអាចំណោម10ក៏យកហើយ Clinton ទៅប្រគល់រង្វាន់នៅដូចបៃទៅគេដែរអញ្ចឹងទេភាសាកត្រូវបានបកប្រែឆ្លាស់គ្នាបកបែបនោះភាសាកហើយមានចន្ទពូយុវជនគេអត់បានភ្លេចសូម្បីតែជួនពីការគេអត់បានភ្លេចទេខ្ញុំតសើលើការគិតគូរគ្រប់ជ្រុងជ្រោយរបស់ក្មួយក្មួយទាំងឡាយនេះជាចំណុចល្អយើងមិនប្រើភ្លេចជាមួយពួកគាត់ទេគាត់ពីការកាយសម្បទាក៏ប៉ុន្តែគាត់មិនពីការចិត្តទេមានមនុស្សជាច្រើនបានរៀនដល់ជាប់មហាវិទ្យាល័យហើយក៏មានអ្នកងងឹតព្រែកដែលរៀនជាប់មហាវិទ្យាល័យ
ហើយកំពុងធ្វើការតសេបតអធិប្បាយតសេកសែតឲ្យយើងផ្សាយទៅទៀតឲ្យយើងចុះផ្សាយទៅទៀតគេអាចទៅសេបានអាចទៅសេបានសម្រាប់ចុងក្រោយព្រោះគេឲ្យខ្ញុំដល់ម៉ោង10គត់10គត់ឥឡូវ10សុំថែម5នាទីអត់អីខ្ញុំចាំបាច់ត្រូវតែផ្ដល់អនុសាសន៍បន្ថែមអនុសាសន៍របស់ខ្ញុំมันមានអ្វីទេបានលើករួចមកហើយខ្លះក៏ប៉ុន្តែតម្រង់ឈ្មោះទៅរកយុវជនចំនួនក្រោយរបស់យើងត្រូវហ៊ានគិតហ៊ានធ្វើហ៊ានទទួលខុសត្រូវនិងហ៊ានទទួលយកនៅការខ្វះខាតព្រមទាំងធ្វើការកែលម្អឲ្យកាន់តែប្រសើរត្រូវមានស្មារតីនេះទៅคลายទៅជាយុវជនដែលមានអនាគតมันត្រូវប្រេកព្រួលទៅតាមការមានបានរបស់ពុកម្ដាយហើយក៏មិនត្រូវប្រេកព្រួលទៅតាមរបៀបប្តេជ្ញាសំព្រួលលមូលសំក្រិចនោះទេត្រូវហ៊ានគិតហ៊ានធ្វើហ៊ានទទួលក៏ត្រូវនិងហ៊ានទទួលយកនៅមតិទាំងឡាយដែលធ្វើការរិះគន់យើងយកមតិនេះដើម្បីកែលម្អធ្វើឲ្យកាន់តែប្រសើរដូចជាឆ្នាំនេះមានបញ្ហាតាក់ទិនជាមួយនឹងខ្លោងទ្វារយើងត្រូវទទួលយកនៅការរិះគន់ទាំងអស់ប្រមូលប្រមតិហើយយកទៅពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញផ្នែកទាំងអស់នេះយើងហ៊ានទទួលយកនៅការពិតការខ្វះខាតប្រសិនបើគេឲ្យយោបល់អ្នកឯកទេសពិតប្រាកដគេឲ្យយោបល់ថាមិនមានការខ្វះខាតទេនោះគឺល្អហើយតែបើសិនជាខ្វះខាតយើងត្រូវហ៊ានកែរបស់យើងធ្វើខុសយើងហ៊ានកែគឺជាអំពើរបស់យុវជនដែលកប់បីត្រូវធ្វើគ្មានណាមួយគិតត្រូវ 100% ទេហើយគ្មានណាមួយដែលធ្វើល្អឥតខ្ចោះគ្មានកំហុសនោះទេទី2យុវជនត្រូវស្គាល់ពីប្រវត្តិសាស្ត្រនិងអ្វីដែលប្រទេសយើងជាតិយើងបានឆ្លងកាត់ហើយត្រូវខិតខំចូលរួមថែរក្សាសមិទ្ធផលដែលមាននៅពេលបច្ចុប្បន្ននិងបង្កើតថ្មីបន្ថែមទៀតដោយស្មារតីទទួលខុសត្រូវខ្ពស់ប្រវត្តិសាស្ត្របានទុកឲ្យយើងប្រវត្តិសាស្ត្រវាជារឿងពិតដែលបានកើតឡើងជាបន្តបន្ទាប់រាប់ពាន់ឆ្នាំមកហើយថ្ងៃនេះបានជាខ្ញុំចាប់ប្រើជាមួយនឹងការរំលឹកនឹកគុណដល់អតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីនិងដូនតាយើងចំនួនមុនដែលបានកសាងប្រាង្គប្រាសាទទុកឲ្យយើងតើយើងធ្វើថ្ងៃនេះបន្តមកទៀតទឹកដីរបស់យើងត្រូវបានការពារគង់វង្សដោយដូនតាយើងប្រទេសមានសង្គ្រាមត្រូវត្រឡប់មកកាន់សន្តិភាពត្រូវធ្វើអ្វីដែលវៀតណាមទៅដល់ការពង្រឹងសន្តិភាពមិនមែនគ្រាន់តែសន្តិភាពអត់ស្នូកំលើងទេក៏ប៉ុន្តែវាសន្តិភាពទាំងផ្លូវចិត្តវាសន្តិភាពទាំងអារម្មណ៍វាសន្តិភាពអ្វីទាំងអស់បើគ្មានសន្តិភាពគឺមិនអាចធ្វើអ្វីបានទេថ្ងៃនេះ
បងប្អូនខ្មែរអ៊ីស្លាមរបស់យើងប្រមាណអ្នកអូស្មានដែលមកដល់ថ្ងៃនេះថ្ងៃនេះមកដល់ថ្ងៃនេះថៃទៅមកពីម៉ែ16នេះ16នេះរាប់សិបអ្នកដែលរៀននៅយេម៉ែនត្រូវជម្លៀសប៉ុន្តែអ្នកជើងចុងក្រោយគឺមកដល់ថ្ងៃនេះថ្ងៃ16អត់16នេះយើងបានប្រឹងប្រែងធ្វើការណាស់លើកមុនជំនះពីអេស៊ីបជំនះពីលីប៊ីតែលើកនេះជំនះពីយឺម៉ែនប្របាបន្តិចប្រើប្រាស់កំផ្លូវរហូតដល់1000គីឡូម៉ែត្របោះតយក្រោយប៉ុន្តែបែរជាខាងកាតាគេឲ្យហ្វ្រីកប៉ាល់ហោះគេថាបើមិនហ្វ្រីទេយើងសុកចិត្តចេញលុយឲ្យទៅម៉េចពលរដ្ឋខ្មែរយើងត្រឡប់មកវិញហើយចាំពេលណាយឺម៉ែនសុខសบายវិញចាំយើងទៅវិញក៏បន្តអីដែរឬក៏អាចរកអាហារូបករណ៍ឲ្យគេបន្តរៀននៅកន្លែងណាមួយតាមភាសាអារ៉ាប់តដែរក៏និយាយមិននិយាយភាសាអារ៉ាប់ដែរមកឈឹមមោពីកំពង់វៃគ្នាតំបន់មួយចំនួនកំពង់វៃគ្នាតែខ្មែរអត់មានការវៃគ្នាទេអញ្ចឹងសុំឲ្យអារវត្តធរសន្តានីក្របប្រដប់លើវត្តធរហង្សាដៃគូទៅពេលទៅទៅហើយក៏សូមអំពាវនាវបណ្ដាបកនយោបាយនានាដែលបង្កើតឡើងលើទឹកដីកម្ពុជាក៏សូមធ្វើតាមគណៈបកដែលមានអាសនៈក្នុងសភាដែលកំពុងតែអនុវត្តនៅវប្បធម៌នៃសន្តិភាពយើងអាចចាប់ប្រាំសន្តិភាពរវាងបកនៅក្រៅសភានិងបកក្រៅសភាហើយក៏អាចឈានជើងសន្តិភាពរវាងបកក្នុងសភានិងបកក្រៅសភាតាមរូបមន្ត1 + 1 ឬ2 + 1អូខេអង់គ្លេសខ្ញុំទៅមកបាយស៊ីអង្គការពីមុនអត់មានហ្វុងខ្មែរខ្ញុំដាក់អង់គ្លេសទៅតាអង្គការនោះមិនអត់តន់មានហ្វុងខ្មែរខ្ញុំចាប់ដើម SMS គឺដោយសារសម្ដែងតែនោះនឹងប៉ុន្តែឥឡូវនៅខ្វះវេអាប់ទៀតបាទអាប់ឡាញ Viber តែចេះប្រើមាននៅលោកជំទាវមានសំណុកកុំឲ្យពិបាករួញរូបថតមកថ្ងៃមុនរូបថតលោកជំទាវទៅ IPU នៅហាណូយហើយថតរូបដោយទាំងនោះបានបញ្ជូនមកអេដាមសំរេស៊ីនៅអីប៉ារីបញ្ជូនមកឲ្យខ្ញុំខ្ញុំទទួលបានហើយខ្ញុំត្រឡប់វៃអេម៉ៃទៅវិញថាចាប់អារម្មណ៍រូបខាងស្ដាំពីរនាក់ដូចជាម្ដាយនិងកូនហើយអាដាមវាយមកខ្ញុំថាដូចមែនដូចម្ដាយនិងកូនសន្តិភាពស្ថិរភាពសង្គមគឺជាអ្វីគឺมันអាចកាត់ថ្លៃបានទេយុវជនចំនួនមុនសម្រេចបាននៃការបញ្ចប់សង្គ្រាមនាំមកនៅការបង្រួមបង្រួមជាតិឥឡូវយុវជនចំនួនក្រោយត្រូវខិតខំការពារនៅការបង្រួមបង្រួមជាតិការឯកភាពទឹកដីឯកភាពជាតិនេះឲ្យឋិតថេរគង់វង្សបើទោះបីជាទស្សនៈនយោបាយមិនត្រូវគ្នាក៏មិនត្រូវឲ្យកើតមាននៅអរិយភាពបើទោះបីជាអរិយភាពជាប្រាប់អាវុធជាហិង្សាឬអរិយភាពជាពាក្យសម្ដីបើសិនជាអាចកាត់បន្ថយបាន
ជៀសវាងការលាបពណ៌គ្នាជេរគ្នាដែលអាយដាមសំរាស៊ីខ្ញុំរំលឹកឡើងវិញអាយដាមសំរាស៊ីថាបាននិយាយនៅក្នុងសភាថាវប្បធម៌សន្តិនិត្រូវធ្វើដោយមានការស្មោះត្រង់ចុះបើមិនស្មោះត្រង់សន្តិនិអុយហើយទៅហើយអើគ្នាចេញទៅវិញជេរគ្នាហើយគោរពគ្នាទៅវិញទៅមកក្នុងភាពជាដៃគូបានធ្វើការជាមួយគ្នាបានបើមួយខ្ញុំក៏មិនអាចចរចាជាមួយអ្នកណាបានដែរបើសិនមួយអង្គុយលើកៅអីហើយឲ្យខ្ញុំទៅលឹកជង្គង់ខ្ញុំអត់ព្រមទេកៅអីទៅដាក់ឲ្យស្រួលបានជាអាយដាមទៅក្នុងបន្ទប់ខ្ញុំមិនដែរអង្គុយក្បាលតុកទេណាអាយដាមអង្គុយក្បាលតុកមកខាងខ្ញុំអង្គុយតុកមកខាងអាយដាមមើលប៉ុណ្ណឹងខ្ញុំមានបរោខ្ញុំនៅក្នុងនោះកៅអីខ្ញុំមិនអាចឲ្យអាយដាមមកអង្គុយកៅអីមួយដោយជារដ្ឋមន្ត្រីឬឧបនាយករដ្ឋមន្ត្រីរបស់ខ្ញុំទេខ្ញុំសុខចិត្តអង្គុយជំនាញកណ្ដាលអាយដាមអង្គុយកណ្ដាលបានតែគេតែពីរនាក់យកតទៅមុខអាយដាមក៏សម្គាល់តែចំណុចប៉ុណ្ណឹងគឺជាចំណុចតែក្នុងបន្ទប់តែពីរនាក់ហើយពេលដែលយើងចូលបន្ទប់ផ្សេងក្រៅពីបន្ទប់ខ្ញុំក៏យើងអង្គុយតែអីស្មើគ្នាជាមួយគ្នានេះជាតម្លៃគេអត់និយាយពីប៉ាក់ធំប៉ាក់តូចទេស្រុកយើងចូលចិត្តនិយាយប៉ាក់នេះធំប៉ាក់នេះតូចឥឡូវកុំនិយាយប៉ាក់ធំប៉ាក់តូចប៉ាក់នយោបាយហើយតែគេបង្កើតឡើងគឺសិតដូចគ្នាទេហើយក៏កុំឆ្ងល់ដែរតែប៉ាក់គេបង្កើតប៉ាក់គេយកឈ្នះហើយកុំឆ្ងល់ពេកគ្រាន់តែយើងឈ្នះឈ្នះដោយយុទ្ធធរឈ្នះដោយថ្លៃធូរឈ្នះដោយកិត្តិយសហើយអ្នកចាញ់ចាញ់ដល់អស់ចិត្តហើយកុំលួចចាក់គ្នាពីក្រោយតែប៉ុណ្ណឹងទេកុំបបឡើងអាយ៉ងប៉ុន្តែឥឡូវនេះអាយ៉ងទី1សោះលុយអាយ៉ងទី2កាត់សិទ្ធិនយោបាយអានឹងត្រូវចាំអានឹងច្បាប់យើងចែងអញ្ចឹងមិនអារឿងអាយ៉ងទី1ព្រោះនេះណាខ្ញុំប្រាប់សុបនេះខ្ញុំតាអាយ៉ងអាយ៉ងធ្វើផ្លេចឬអាយ៉ងមិននិយាយរឿងបញ្ហាប្រកាន់ជ័យសាអាយដាមអន់ជាងអាបិតបាល់តតអាបិតបាល់តតមុនពេលប្រកួតគេឲ្យស្បត់មិនប្រកាន់ពុយសាហេតុអីបានស៊ីដានយកក្បាលទៅវាយពួកអ៊ីតាលីមួយដួលមូលហេតុមកវិជេរគ្នាអីសិតតាអាចារ្យស្អីណានោះដល់មកសេរ៉ាក៏តម្លើងថ្នាក់ឲ្យស៊ីដានទៅជាវីរៈបរោះរបស់ប្រាំងប៉ុន្តែបើជាបេសកជនបេសកជនពិសេសរបស់អគ្គលេខាអង្គការសហប្រជាជាតិមើលស្រាលអំពីបញ្ហាការប្រកាន់ពូជសាសន៍ហើយរាប់ខ្មែរទៅជាយួនថ្ងៃនេះខ្ញុំខ្លាចតែគេថាខ្ញុំយួនទៀតបើលៀបពណ៌គ្នាតែម្លឹងម្លឹងសូមឲ្យគោរពគ្នាសេចក្តីថ្លៃថ្នូររបស់មនុស្សអ្នកណាក៏ចង់បានដែរអ្នកណាក៏ចង់បានដែរហើយសិល្បករសិល្បករនេះក៏ត្រូវធ្វើជាគំរូដែរសូមបីតាសិល្បៈអាយ័យដល់ល្បីម្នាក់ក៏គង់ផលិតកម្មហងមាសបញ្ឈប់ឲ្យផ្សាយដែររឿងត្រង់ប្រមាញ់និយាយទូរស័ព្ទធ្វើជាមនុស្សក៏ងូខាងផ្នែកអ្នកកងួរតវ៉ា
ឥឡូវអាយាយនឹងគេឈប់ចោលគេឈប់ចោលព្រោះអានឹងគឺខាងអ្នកកងូគេតវ៉ាថាអានឹងជាការរើសអើងព្រោះថាអាទូរស័ព្ទហើយគេកងូដាក់អារមួយណាកងូអាមនោះកងូព្រោះវាងោងមកតែមកព្រោះវាកងូស្រាប់ហើយដល់អញ្ចឹងយកមកលេងដល់មកលេងខាងហើយលើបញ្ហានៅចាំបាននេះគិតមិនរឿង CTN ប្រចាំខ្មែរចិនហើយនឹងចាមបាទខាងបងប្អូនឥស្លាមគេប្រតិកម្ម CTN គេសុកចប់ចោលមករឿងហ្នឹងគេថាខ្មែរហើយចិនណែអាសាហើយឥស្លាមមិនទៅអាសាទេដល់អញ្ចឹងវាទៅជាមានវប្បធម៌មួយបង្អាក់ឥស្លាមបងប្អូនឥស្លាមតវ៉ាគ្រប់ប្រតិទិន CTN គេសុកចិត្តបោះចោលរាប់សិបម៉ឺនដុល្លារផលិតមួយរឿងហ្នឹងសុកចិត្តចោលដើម្បីធានាសុខកដុមបណិយកម្មជាតិសាសន៍និងសាសនារបស់កម្ពុជានេះប្រទេសនេះកំពុងកាប់ចាក់រវាងសាសនានេះនិងសាសនានោះរៀនជាតិនេះនិងជាតិនោះតែប្រទេសយើងខ្ញុំមានមោទនភាពគឺយើងខ្ញុំមានជាតិសាសន៍ច្រើនសាសនាច្រើនប៉ុន្តែយើងខ្ញុំចេះធ្វើសុខដំពាណិជ្ជកម្មដែលជាភាពរុងរឿងរបស់យើងខ្ញុំហើយឆ្នាំនេះខ្ញុំសូមបន់ស្រន់ដល់ទេវតាឆ្នាំថ្មីឆ្នាំមមេដែលត្រូវនឹងសត្វពពែសូមឲ្យភារយាទាំងឡាយមេតាខ្លាយទៅជាសត្វពពែពិតប្រកបហើយចំណែកបុរសវិញដែលមានភរិយាហើយក៏សូមឲ្យខ្លាយទៅជាសត្វពពែផងដែរខ្ញុំនិយាយហ្នឹងពិតជាយល់ន័យហើយស្ត្រីខ្មែរឬស្ត្រីអាស៊ីឲ្យតកាឲ្យកើតទៅជាឆ្នាំខ្លាទាំងអស់ប៉ុន្តែប្រពន្ធខ្ញុំគាត់ពពែរហូតពពែរហូតអត់ដែលរកខំខ្ញុំអាជេរក៏មិនចេះជេរអាស្អីស្រែកតើតើវាយកូនកូលហោះមកមកវិញមិនឃើញយល់ហ៎បាទតាមអត់តាន់មកអានឹងគាត់ដោះបាយហើយគាត់អង្គុយកដោទោះបីគាត់ទទួលទានហើយប៉ុន្តែតែទៅហួសមកថ្ងៃមុនឯអាដាមអើយថ្ងៃតែយើងដោះស្រាយបញ្ហានេះនោះអាដាមក៏រឹកវាយមកភ្លាមខ្ញុំវាយបញ្ជូនទៅឯអាដាមថាបានដោះស្រាយហើយបញ្ជាឲ្យដោះពេលគេថ្ងៃហ្នឹងខ្ញុំទៅលេងគោលដែរព្រោះថ្ងៃសៅរ៍នោះថ្ងៃសៅរ៍តាមមកវិញគេអត់ដូរបាយស៊ីហើយគេណាអត់មានណាកាត់បានទេព្រោះផ្សាយបន្តបន្តហើយខ្ញុំក៏ជាសត្វប្រពេលរហូតប្រពន្ធខ្ញុំមិនមែនឆ្នាំខ្លាទេប្រពន្ធខ្ញុំអត់ខ្លាចប្រពន្ធសោះតែគាត់ប្រពន្ធគាត់អត់ស្ដាប់ខ្ញុំគាត់អត់ខ្លាចខ្ញុំ
ខ្ញុំអត់ខ្លាចប្រពន្ធតែគ្រាន់ប្រពន្ធថាកុំទៅណាគឺស្រែកតែមិនទៅជាប់ហើយអត់ជឿខ្ញុំទៅអាឡូវចៅ17ហើយចៅ17កំពុងតែសំណូមពរឲ្យបានចៅ5ទៀតអាណិតសុំកូនកូនទាំងឡាយឲ្យស្ដាប់ឮសុំម្នាក់មួយម្នាក់មួយទៀតមកហើយគ្រប់22អាឡូវទៅបាន10ទេនៅខ្វះមួយអាចៅប្រុសសម្រាប់ឥឡូវក្បាច់លេងរបស់ខ្ញុំនៅកីឡាបាល់ទាត់3-4-3ខ្វះអ្នកចាំទីអត់តាន់កើតបានសង្កេតថាខ្សែប្រយុទ្ធ3ខ្សែបម្រើ4និងខ្សែការពារ3ដើម្បីធានាឲ្យអាខ្សែការពារអាខ្សែបម្រើងាយឡើងទៅវាយលុកផងនឹងងាយបោកមកការពារផងអានឹងខ្សែក្បាច់ហ៊ុនសែនគេហៅថាធីមហ៊ុនសែន family ចឹងបងអានឹងទៅវាយជាមួយទៅតតជាមួយអាសនោះសុំទោសញ៉ៃលេងញ៉ៃសារុះមកហើយជាមួយនឹងការអបអរសាទរបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនឹងការប្រកាសបើកអង្គសង្ក្រានឆ្នាំ2015ខ្ញុំបកាណាខ្ញុំសូមថ្វាយប្រគេនពរចំពោះព្រះរាជគុណប្រសងគ្រប់ព្រះអង្គជូនពរឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញានិងបងប្អូនជនរួមជាតិទាំងអស់សូមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រឿងគេរហើយសូមអរគុណសូមអរគុណ